រងនៃកម្មទាំងធ្វើមានល្អអាក្រក់មិនថាយើងគេផលពីបុព្វេដែលបានសាងមកមានទាំងនឹងអកុសលញាតិមិត្តកុំឆ្ងល់ត្រូវចេះលៃលោកសន្តានអប្រីនិស័យតមកសង្កត់ចំជោគឲ្យយើងយ៉ាងណាឲ្យរួញចាំងផុនក្តីសោកពីរុនមិនស្គាល់ចាំងក្មេងយកគុណសងទូងមិនមែនជាលបាគ្រោះមិនអាចឡើយក្នុងភូមិអនអកពីវេរីនេះលោកបានពោលថាតាមពុណ្ណិកាចិត្តជាទេរាជាមិនស្គាល់គុណទូងហើយធ្វើបងផលដែលអ្នកបានជួបតែក្តីទុំយ៉ាងណាឲ្យរួញចាំងផុនក្តីសោកទីរុនមិនស្គាល់ចាំងក្មេង